ថ្ងៃបងឡាយប៉ុន្មានម៉ោងបងបាត់ឡោតហ្នឹងចែកពេជ្រនេះរួចបាត់ហើយហើយអត់ទេខ្ញុំផងសុំមកពេជ្រទេនេះមកខ្ញុំឲ្យ5ពេជ្រទេអញ្ចឹងអូខេអត់គាត់ច្រើនបងអេចាយោអញ្ញៃញ៉ៃលេងញ៉ៃមែនទេបងអត់ទេវិញរឹងវិញរឹងស្រាប់ហើយប្រូ20អរិញឥឡូវយើងឲ្យឃើញនៅអូនឃើញនៅណាមកជួយឯងដាក់ចូលហើយវាថានៅចូលទៅមើលបើអរេបាច់ទេចូលទៅកន្លែងទៅឃើញហើយអូខេឥឡូវចែកណានិយាយមករកស៊ីរកហ្វាយកាត់ទិញ1100កាត់ទិញកូន1100ដុល្លារទេរកស៊ីឥឡូវថោកណាកូន7800ហ្នឹង700ឯហ្នឹងថ្លៃជាង12ប្រូមេទៀតហ៎1100ដុល្លារមកបកកេះបងឯណាប្រម៉ូសិនដល់ដាក់ពេជ្របងហឹមម៉ូសិនរងថ្ងៃហ្នឹងម៉ូសិនហ្នឹងតថ្ងៃដោមិនបើកលុយអញ្ចឹងទៅអាពីប៉ុណ្្នឹង7ហីប៉ែម៉ែនមានតែ10ពេជ្របងអោយម៉ែនឲ្យលេង8 5ពេជ្រវាបាត់ចោលម៉ែចុយនិយាយលេងនេះតោះហើយប្រូឃើញនៅឃើញបង24ពេជ្រលុយតែអើចុះញ៉ាំមើលប្រូមួយទៀតឯណាចាយកអត់ប្រូប្រូអីគេនេះប្រូស៊ូសាននេះយកចុះមើល ID សិនបងចាំអត់ពីកាដូឈ្មោះហ្នឹងទុយ300កាដូឈ្មោះមានអុយមានផ្ញើអុយដែរដឹងកាមុនមានតើកាមុនតែចាប់ទៅពេជ្រជាងដែលខ្ញុំនឹងធ្វើអី24ពេជ្រមិនតែគេកើតស្ពិន1តើស្ពិន1កើតហ្នឹងពេញបានស្គីនក៏ភ្លេងអត់ទេស្ពិនអាកន្លែងចាប់ណាខ្លាច់រូវវិញហេងអូខេទៅសាសិនបើថាវិញហេងចាំរិកកតប្រូចូលចាំតិចអានឹងពេជ្រសំណាងអត់បងសំណាងដាក់តោដាក់បានហើយខ្ញុំចាប់ប្រូដាក់ចូលហើយណាប្រូស៊ូសាននេះឃើញនៅឃើញនៅឃើញនៅឃើញហើយអូខេបងអរេអរេគឺតោបានច្រើនជាងនេះបានអាទិត្យទៀតនេះនេះបានអាទិត្យបាន20ពេជ្រណាអើយ20ពេជ្រអីគេខ្លែមកអីនោះ10ពេជ្រទៀតបាន30ច្រឡំច្រើនជាងច្រើនជាង5ពេជ្រច្រឡំច្រឡំអូខេអូខេខ្ញុំបិទ live សិនហើយចាំថ្ងៃណា live ទៀតចាំលេងទៀតចប់ចប់បងចប់ទូ friend ជាមួយសិនបងចប់សិនទេអត់ទូ friend ទេទូ friend ញ៉ៃញ៉ៃណាអត់ដែលលេងអញ្ចឹងចាំមើល live សិនខ្ញុំទទួល live បាត់ហើយ